បានប្រកាសចូលសមាជិកកីឡាកោបាគឺយ៉ាង២ក្រុមចូលទីលានឲ្យប្រកួតទូការប្រកួតបាល់ទាត់មិត្តភាពសបរសធរក្រោមមូលបាត់យើងរួមគ្នាលើកស្ទួយជួយគុណខ្មែរដែលបានធ្វើឡើងនៅទីលានវីលស្មៅនៃពហុកីឡាឋានស្តាតចាស់រវាងក្រុមតារាកម្ពុជាទល់នឹងក្រុមអ្នក អដ្ឋាធិបតីគុនខ្មែរក្នុងក្រមកីឡាកគុនខ្មែរប៉ះតារាកម្ពុជាប្រម៉ូនមូនិធិបានយ៉ាងច្រើនសន្ធឹកសន្ធាប់សរុបជាង1000លានរៀលនេះបើតាមការបង្ហាបឲ្យដឹងរបស់ឯកឧត្តមខើឆាយប្រធានសហព័ន្ធប្រដាល់គុនខ្មែរនិងជាប្រធានដឹកនាំក្រមពិធីការគុនខ្មែរក្រោយពីបញ្ចប់ការប្រកួតល្ងាចថ្ងៃទី29ខែតុលាឆ្នាំ2024ឯកឧត្តមខើឆាយបានមានប្រសាសន៍ថាសម្រាប់ការប្រកួតបាល់ទាត់មិត្តភាពសបរសធរដែលទទួលបានការគាំទ្រយ៉ាងពេញទំហឹង ពីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដែលបានចូលរួមឧបត្ថម្ភថវិកា100លានរៀលកราวពីនោះក៏មានការចូលរួមជាថវិកាពីថ្នាក់ដឹកនាំក្នុងជួររាជរដ្ឋាភិបាលរួមជាមួយក្រុមហ៊ុនឯកជនដែលជាដៃគូអភិវឌ្ឍរបស់សហព័ន្ធប្រដាល់កូនខ្មែរទាំងអស់កទឹកមកទល់ពេលនេះប្រមូលថវិកាបានប្រមាណជាង1000លានរៀលហើយ ឯកឧត្តមបានថាមថាការប្រគួតនេះបានបញ្ចប់ទៅដោយរលូនដែលនេះជាភាពជោគជ័យដ៏ធំធេងសម្រាប់ការរៀបចំព្រឹត្តិការណ៍នេះឡើងបើទោះជាការប្រគួតថ្ងៃនេះក្រុម MC គុនខ្មែរបរាជ័យប៉ុន្តែការប្រគួតនេះมันផ្ដោតសំខាន់ទៅលើលទ្ធផលនោះទេអ្វីដែលសំខាន់គឺការលើកកម្ពស់ការលេងកីឡាជំរុញឲ្យយុវជនងាកមកចាប់អារម្មណ៍បាល់ទាត់ជាពិសេសដើម្បីប្រមូលថវិកាមូលនិធិជួយដល់ក្លឹបប្រដាល់គុនខ្មែរដែលកំពុងមានសកភាពខ្លាត់ខ្លោយខ្វះខាតសម្ភារៈវឹកហាត់ជាដើមចំពោះថវិកាដែលប្រមូល ប to to ានលើពីការប្រកួតបាល់ទាត់សបរស្ធាននេះត្រូវបានឯកឧត្តមខើឆាយបញ្ជាក់ថានឹងយកទៅប្រើប្រាស់ដើម្បីជួយដល់ក្លឹបប្រដាល់នៅតាមបណ្ដាខេត្តតំបន់ដាច់ស្រយ៉ាលជាមុនឲ្យត្រូវគោលដៅនិងមានប្រសិទ្ធភាពក្នុងការលើកកម្ពស់និងអភិរិយក្បាច់គុនដែលដូនតាខ្មែរបានបន្សល់ទុកឲ្យទន្ទឹមនោះឯកឧត្តមប្រធានក៏បានសំណូមពរទៅកាន់មហាជនដែលមានទឹកចិត្តមិនទាន់បានបរិចារក៏អាចចូលរួមឧបត្ថម្ភមកកាន់សហព័ន្ធឲ្យសហព័ន្ធនៅតែរងចាំទទួលយកការឧបត្ថម្ភដោយក្តីសោមនស្សរីករាយ ស្រោចស្រាយបំផុតសុខភាពល្អត្រូវតែ OEC